ប្រធានអាជ្ញាធរគ្រឿងញៀនចង់វិសោធនកម្មច្បាប់ដើម្បីរឹបអូសទ្រព្យសម្បត្តិនៃឈ្មួញគ្រឿងញៀនគណៈបកសង្គ្រោះជាតិនិងជួបមន្ត្រីបច្ចេកទេសរបស់ក្រសួងមហាផ្ទៃនិយាយពីរឿងជ្រើសរើសក្បាលម៉ាស៊ីនខុសលក្ខខណ្ឌទីកណ្ដាលប៉ារដ្ឋាភិបាលបានអះអាងថាបើទោះបីជាកម្ពុជាក្រយ៉ាងណាក៏មិនដល់ថ្នាក់លួចទឹកដោះម្ដាយដែរក្រឡាបញ្ជាខេត្តបន្ទាយមានជ័យត្រូវបានចាប់ខ្លួនពីបទអំពើពុករលួយចិន
ក្រុងញៀនលូកែវកំយ៉ាងកាលពីថ្ងៃម្សិលមិញបានប្រកាសចង់ឲ្យមានវិសោធនកម្មច្បាប់ស្តីពីការប្រយុទ្ធប្រឆាំងគ្រឿងញៀនចំនួន 2 មេត្រាដើម្បីពលឿនការរឹបអូសទ្រព្យសម្បត្តិជនល្មើសនិងផ្ដល់សិទ្ធិសម្រេចឲ្យអាជ្ញាធរមូលដ្ឋាននៅក្នុងការដាក់បញ្ចូលអ្នកប្រើប្រាស់គ្រឿងញៀន ទៅព្យាបាលនៅមណ្ឌលមេត្រាទាំងពីរនេះគឺមេត្រាកៅសប្រាំពីរនិងមួយរយប្រាំមេត្រាទាំងពីរនេះដែលបានចែងពីទ្រព្យសម្បត្តិរបស់មេឈ្មួញដែលបណ្ដាលឲ្យមានភាពយឺតយ៉ាវនៅក្នុងការអនុវត្តពីព្រោះថានៅក្នុងការអនុវត្តកន្លងទៅដើម្បីរឹបអូសទ្រព្យសម្បត្តិរបស់ជនរងគ្រោះដូចជារថយន្តនិងយានយន្តនិងទ្រព្យសម្បត្តិមួយចំនួនត្រូវការដីកាស្ថាពរពីតុលាការដែលពេលខ្លះដីកានេះមានរយៈពេលរហូតដល់3 ឆ្នាំក៏មានដែរបន្ថែមពីនេះលោក
ដែលមានការប្រើប្រាស់គ្រឿងញៀនច្រើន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 ដែលមានការប្រើប្រាស់គ្រឿងញៀ
ដោយសារតែរដ្ឋាភិបាលកម្ពុជានៅក្នុងលិខិតចុះថ្ងៃទី20ប្រាំបីមីនាម្សិលមិញបានគូបញ្ជាក់ថាបើទោះបីជាកម្ពុជាក្រយ៉ាងណាក៏ដោយក៏មិនដល់ថ្នាក់លក់ទឹកដមដាយផងដែរការបញ្ជាក់របស់រដ្ឋាភិបាលយ៉ាងដូចនេះគឺធ្វើឡើងតបតាមសំណើរបស់ក្រសួង សុខាភិបាលសុំសម្រាប់ចម្ពោះករណីនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅលក់នៅបរទេសអមរជនាជួយសេចក្តីរីកាលីករដ្ឋាភិបាលកម្ពុជាមិនអនុញ្ញាតឲ្យមានការប្រមូលទិញនិងនាំចេញទឹកដោះម្ដាយពីកម្ពុជាទេនៅក្នុងលិខិតផ្ញើទៅកាន់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកងាវហុងលីរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីបានតម្រូវឲ្យក្រសួងសុខាភិបាលចាត់ការទប់ស្កាត់ជាបន្ទាន់ចំពោះការប្រមូលទិញនិងនាំចេញទឹកដោះម្ដ
ដែលមានឈ្មោះនៅក្នុងបញ្ជីពាណិជ្ជកម្មហៅថា Ambrosia Lab ក្រុមហ៊ុន Ambrosia Lab គឺជាក្រុមហ៊ុនដែលទទួលទិញទឹកដោះម្ដាយពីស្ត្រីខ្មែរក្រីក្រក្នុងតម្លៃប្រមាណ 2500 រៀលសម្រាប់បរិមាណ 30 មីលីលីត្រ ហើយនាំចេញទៅលក់បន្តនៅអាមេរិកនៅក្នុងតម្លៃ 20 ដុល្លារសម្រាប់បរិមាណ 147 មីលីលីត្រមូលនិធិរបស់អង្គការសហប្រជាជាតិសម្រាប់កុមារ UNICEF កាលពីសប្តាហ៍មុននេះបានចេញមកថ្កោលទោសក្រុមហ៊ុន Ambrosia Lab ដែលធ្វើអាជីវកម្មលក់ទឹកដោះម្ដាយពីស្ត្រីខ្មែរក្រីក្រទៅអាមេរិក អង្គការ UNICEF ប្រចាំនៅកម្ពុជាបានគូបញ្ជាក់ថាបរិមាណលើសនៃទឹកដោះម្ដាយគួរតែត្រូវបានរក្សាឲ្យមាននៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសក្រីក្រមួយនៅអាស៊ីអាគ្នេយ៍និងដែលមានទីរួចជាច្រើនកំពុងតែខ្វះសារធាតុចិញ្ចឹមល្អៗបើតាមអ្នកនាំពាក្យរូបនេះទឹកដោះស្ត្រីក្រីក្រខ្មែរមិនគួរណាត្រូវគេយកទៅធ្វើអាជីវកម្មសម្រាប់តែប្រាក់ចំណេញនិងគោលបំណងអាជីវកម្មឡើយ ដំណាងគណៈបកសង្គ្រោះជាតិចំនួន 5 រូបនៅថ្ងៃទី 26 ប្រាំ 9 មីនានេះនឹងទៅជួបពិភាក្សាការងារជាមួយនឹងមន្ត្រីគណៈច្បាប់របស់ក្រសួងមហាផ្ទៃនៅទីស្តីការក្រសួងជាជំនួបដើម្បីសម្របសម្រួលចំពោះការជ្រើសរើសក្បាលម៉ាស៊ីនគណៈបកដែលក្រសួងមហាផ្ទៃបានអះអាងថាខុសលក្ខន្តិកៈគណៈបក
អង្គភាពប្រឆាំងអំពើពុករលួយនៅថ្ងៃទី២៨មីនាម្សិលមិញបានបញ្ចប់ការសួរចម្លើយក្រឡាបញ្ជីតុលាការខេត្តបន្ទាយមានជ័យលោកហុងសាមឿនដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃម្សិលមិញក្រឡាបញ្ជីរូបនេះត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនដោយសារតែទារប្រាក់ពីជនរងគ្រោះបានសម្រេចរហូតដល់៤ដងប៉ុន្តែលោកព្រៀបកុលបានបញ្ជាក់ថាការបង្ក្រាបនេះគឺគ្រាន់តែជាការចាប់ដង្កូវចេញពីសាច់ស្អុយប៉ុន្តែមិនមែនជា
ទីមានជ័យវិញហើយនឹងត្រៀមខ្លួនប្រជុំមុខនឹងតុលាការអង្គភាពប្រឆាំងអំពើពុករលួយបានចាប់បញ្ជូនក្រឡាបញ្ជីពុករលួយរូបនេះទៅកាន់តុលាការខេត្តបន្ទាយមានជ័យបន្ទាប់ពីបានសួរចម្លើយនៅមុខអង្គភាពប្រឆាំងអំពើពុករលួយនៅព្រឹកថ្ងៃទី 26 ខែសីហាឆ្នាំ2021លោកអំជិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយធានីចំពោះភស្តុតាងរបស់លោកដែលឈានដល់ការចាប់ខ្លួនក្រឡាបញ្ជីចាស់វសារូបនេះគឺមុំតំណាស់ដែលមិនអាចរួចខ្លួនបាននោះឡើយហើយជនសង្ស័យហងសមឿនក៏បានសារភាពទទួលកំហុសផងដែរអង្គភាពប្រឆាំងអំពើពុករលួយរបស់រដ្ឋាភិបាលបានលើកឡើងថាអំពើរបស់ក្រឡាបញ្ជីហងសមឿនគឺជាទង្វើប៉ះពាល់ដល់កិត្តិយសនិងកិត្យានុភាពរបស់ស្ថាប័នជាតិចំពោះការចាប់ខ្លួននេះលោកប្រៀ
ដែលបានបញ្ជាក់ថាប្រព័ន្ធយុតិធធត្រូវការកំណែតម្រង់ដើម្បីអាចឲ្យទទួលយកបានបន្ថែមពីនេះលោកព្រៀបក៏បានគូបញ្ជាក់ថាការចាប់ខ្លួនបុគ្គលម្នាក់ឬពីរនាក់នេះមិនអាចឲ្យចំណាត់ការឋានៈអាក្រក់របស់កម្ពុជាស្ដីអំពីពុករលួយនោះមានភាពល្អប្រសើរវិញនោះឡើយហើយការដែលចាប់ខ្លួននេះគឺគ្រាន់តែជាការបេះដង្កើចេញពីរបួសតែប៉ុណ្ណោះមិនមែនជាការព្យាបាលរបួសនោះឡើយ សម្រាប់លោកព្រៀបក៏ការព្យាបាលរបួសគឺធ្វើឲ្យចៅក្រមក្រឡាបញ្ជីមានឯករាជ្យភាពទាំងអំណាចនិងសេដ្ឋកិច្ចគោលបញ្ជាក់ថាសម្រាប់រយៈពេល3ខែដើមឆ្នាំ2017នេះអង្គភាពប្រឆាំងអំពើពុករលួយបានចាប់ខ្លួនមនុស្សចំនួន3រូបគឺមន្ត្រី2រូបនៅសាលារដ្ឋាភិបាលភ្នំពេញនិងក្រឡាបញ្ជីខេត្តបន្ទាយមានជ័យរូបនេះអង្គការតម្លាភាពដែលមានមូលដ្ឋាននៅប្រទេសអាល្លឺម៉ង់បានផ្ដល់ចំណាត់ថ្នាក់ឲ្យកម្ពុជាលេខ166នៅ
ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកអោមជឿនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយបានអះអាងថាការវាតម្លៃរបស់អង្គការនេះគឺមិនបានឆ្លុះបញ្ចាំងពីស្ថានភាពពិតនៅក្នុងសង្គមកម្ពុជាចំពោះអំពើពុករលួយនោះទេហើយរបាយការណ៍អង្គការនេះបានបិទផ្នែកចំពោះកិច្ចខិតខំប្រឹងប្រែងនៅក្នុងការកម្ចាត់អំពើពុករលួយលោកបានបញ្ជាក់ថាការងារកម្ចាត់អំពើពុករលួយនៅកម្ពុជាគឺមិនត្រូវការចំណាត់ការពីអង្គការណាមួយនោះទេប៉ុន្តែអេរីយ៉ាបាត់សង
ដែលជាអ្នកជាប់ពន្ធទាំងឡាយដែលពុំទាន់បានបំពេញកាតព្វកិច្ចបង់ពន្ធឲ្យរស់រាន់មកបង់ពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំ2016ពីព្រោះការបរិច្ឆេទបង់ពន្ធនិងផលកំណត់នៅថ្ងៃទី31មិនិលខាងមុខនេះអគ្គនាយកដ្ឋានពន្ធដារបានប្រមាណថាប្រសិនបើខកខានមិនបានដាក់លិខិតប្រកាសពន្ធទាន់ពេលវេលានោះទេនោះអ្នកជាប់ពន្ធនឹងត្រូវទទួលរងទោសទាន់តាមច្បាប់ជាធរមាន បន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បានចាប់ផ្ដើមដំណើរការងាររបស់ខ្លួនហើយខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់តែជាងពីខែទៀតតែប៉ុណ្ណោះបន្ទប់ស្ថានភាពនេះគឺរៀបចំឡើងដោយក្រុមអង្គការសង្គមស៊ីវិលនៅក្នុងគោលបំណងស្វែងរកលទ្ធផលបោះឆ្នោតមួយដែលឯករាជ្យពីគណៈបញ្ញយោបាយនិងគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហើយអាចទទួលយកបានតាមរយៈការដាក់ពង
ជាង23,000ការិយាល័យបន្ទុកស្ថានភាពស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ទើបតែអាចធានាបានហិរញ្ញវត្ថុសម្រាប់អ្នកសង្កេតការណ៍ប្រមាណជាង 14,500ប៉ុណ្ណោះក្រុមអង្គការសង្គមស៊ីវិលក្រុមចំណាយទៅលើអ្នកសង្កេតការណ៍ម្នាក់ចំនួន$20ក្នុងការឃ្លាំមើលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងបញ្ជូនទិន្នន័យឆ្នោតក្នុងរយៈពេល២ថ្ងៃ ក៏ប៉ុន្តែមកទល់ពេលនេះថវិកាដែលជាតម្រូវការប្រមាណជាកន្លះលានដុល្លារនៅមិនទាន់ទទួលបានពីសប្បុរសជនគ្រប់គ្រាន់នៅឡើយពោលគឺនៅខ្វះថវិកាសម្រាប់អ្នកសង្កេតការណ៍ប្រមាណជាង9,000នាក់ទៀត
ឈលលើបញ្ហានេះលោកកុលបញ្ញានាយកប្រតិបត្តិគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាខំហ្វ្រែលបានថ្លែងតាមរយៈសន្និសីទមួយនៅព្រឹកថ្ងៃអង្គារនេះស្ដីពីការចាប់ផ្ដើមដំណើរការបន្ទុកស្ថានភាពស្ដីពីការបោះឆ្នោតឆ្នាំ2017ថាការដាក់ពង្រាយអ្នកសង្កេតការណ៍នឹងត្រូវតែធ្វើជាចាំបាច់ខណៈដែលពេលវេលាមកដល់ដោយមិនរងចាំថាវិការគ្រប់ឬមិនគ្រប់ឡើយ លោកកុលបញ្ញាបញ្ជាក់ថាជាមហិច្ឆតាបន្ទប់ស្ថានភាពចង់បានជាខ្លាំងដាក់អ្នកសង្កេតការឯករាជ្យមួយការិយាល័យបោះឆ្នោតចំនួន1នាក់តែបើថាវិការមិនគ្រប់ចំនួនក៏នៅតែដំណើរការដែរដោយអ្នកសង្កេតការមួយនាក់មើលពីការិយាល័យតាមប្រធានអង្គការ ខ្លមើលពីការិយាល័យបោះឆ្នោតឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានលោកកុលបញ្ញាដែលជាអ្នករ៉ាប់រងដោយចម្បងនៅក្នុងដំណើរការដាក់អ្នកសង្កេតការបោះឆ្នោតឲ្យដឹងបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលដែលស្ថិតនៅក្នុងបន្ទុកស្ថានភាពបោះឆ្នោតនឹងមានគម្រោងជួបជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជាបអង្គទូតនានានិងជួបផងដែរគណៈបកនយោបាយទាំង12ដែលចូលរួមប្រកួតប្រជែងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់
សូមបញ្ជាក់ថាអ្នកសង្កេតការដែលបន្ទប់ស្ថានភាពបោះឆ្នោតក្រមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017រៀបចំឡើងត្រូវបានបណ្ដុះបណ្ដាលដោយជំនាញក្នុងការប្រើប្រាស់ស្មាតហ្វូនបញ្ជូនព័ត៌មានភស្តុតាងនិងលទ្ធផលនៃការបោះឆ្នោតប្រកបដោយល្បឿនលឿននិងច្បាស់លាស់ដែលក្រុមអង្គការសង្គមស៊ីវិលជឿជាក់ថានឹងអាចជួយកាត់បន្ថយទំនាស់បន្ទាប់ពីប្រកាសលទ្ធផលបោះឆ្នោត ព័ត៌មានអន្តរជាតិយើងផ្ដើមចេញពីរឿងបារាំងជាមួយនឹងប្រទេសចិនប្រធានាធិបតីបារាំងដែលកំពុងបំពេញទស្សនកិច្ចនៅតំបន់អាស៊ីអាគ្នេយ៍នេះទៅដល់ម៉ោង 28:00 ចំទុះទៅដល់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី 28 មីនាលោកប្រធានាធិបតីបារាំងត្រូវបានទទួលដោយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីប្រាហ្សា នៅក្នុងប្រទេសបារាំងអស់ជាច្រើនថ្ងៃមកហើយដែលទីក្រុងរងគូរបស់បារាំងបានបង្កំពុងតែជួបប្រទេះនៅក្នុងវិបត្តិសង្គមដ៏ធ្ងន់ធ្ងរមួយតាំងពីថ្ងៃទី 25 មីនាមកគឧតកម្មជាទូទៅនឹងគ្មានការកំណត់ពេលវេលាមួយត្រូវបានធ្វើឡើងតាមការអំពាវនាវរបស់ក្រុមសហជីពពលរដ្ឋរងគូរចាស់ក្មេងបាននាំគ្នាចុះផ្លូវធ្វើបាតកម្មសម្ដែងកំហឹងប្រឆាំងនឹងវិសមភាពនៅក្នុងសង្គមនិងភាពក្រីក្រប្រឈមនឹងវិបត្តិសង្គមដែលកាន់តែពុះក
ហាសានរូហានីបានជួបចរចានៅវិមានក្រំឡាំងនៃក្រុងមូស្គូជាមួយនឹងភាគីរុស្ស៊ីលោកវ្លាឌីមៀពូទីននៅក្នុងក្របខ័ណ្ឌនៃដំណើរទស្សនកិច្ចដែលផ្ដោតទៅលើកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងសំណុំរឿងសំញាំជុំវិញវិបត្តិនៅសេរីដែលជាប្រទេសទាំងពីរជាដើរតួបង្អែកគ្រប់គ្រងរបបរបស់លោកបាសាអាល-អាសាតជាលទ្ធផលនៃកិច្ចចរចាទន្ទឹមនឹងសេចក្តីថ្លែងការណ៍រួមចុះហត្ថលេខាដោយប្រមុខរដ្ឋនៃប្រទេសទាំងពី
ปีปอนปรำรอยเรียลสำหรับปริมาณสามสิบมิลลิลิตรเปิดบัตรกิจจ่อจ้าลูกปรตีนในตะปไดตีปรำปีในปฏิยรองไทยใบใส่หาชนำปีปอนดอกใบหมกเปิดบัตรกิจจ่อจ้าลูกปรตีนในตะปไดรูซีปูตินบานชีดรุนดักหารูซีนังอีรองมินตุนและตำนองการตุนนังเคลียพรำรอยชนำเฮยอีรองชีปรตีจิตขางรูมรูภูมิพองระบองละออจิมวยรูซีนังเจไดกูดอกปอกได้จีเน็ต ប្រទេសទាំងពីរសហការគ្នាប្រកបដោយប្រសិទ្ធភាពសឹងនៅតាមគ្រប់មុខព្រួញទាំងការរួមកម្លាំងគ្នាដោះស្រាយបញ្ហាអន្តរជាតិនានាដែលចោទយ៉ាងមុមុតក៏ដូចជាផ្នែកសេដ្ឋកិច្ចហើយតែងសម្រេចបានផ្លែផ្កាដូចជាឧទាហរណ៍
ក្នុងឆ្នាំទៅមិញទំហំផ្ដោះប្ដូរពាណិជ្ជកម្មរវាងរុស្ស៊ីនិងអ៊ីរ៉ង់បានកើនឡើងជិត 70%នោះទោះបីប្រទេសទាំងពីរស្ថិតក្នុងលក្ខខណ្ឌសេដ្ឋកិច្ចស្មុគស្មាញក៏ដោយមេដឹកនាំអ៊ីរ៉ង់លោករូហានីពីចំណាយគាត់ថ្លែងថារុស្ស៊ីជាប្រទេសដែលគាត់ធ្វើទស្សនកិច្ចមុនគេក្នុងឆ្នាំនេះអ៊ីរ៉ង់និងរុស្ស៊ីសុទ្ធតែជាប្រទេសផលិតប្រេងនិងឧស្ម័នដែលអាចមាននឹងគ្នាគឺទំនាក់ទំនងសែនស្
ในปีจงกรอยกูพิกิเจสันสมานบอปิซาวเจียบิจมิ้นโครงการประโยชน์ตัวหนึ่งเพียรแวนิยมอันตรายจิตกูได้รวมระบบยืนกูปุ่งเรื่องสันติพิบหนึ่งสเตอร์พิบในตำบลหายสหประเทศบัลกายืนอัดดำรงประชังประเทศที่ใบเลยขนงสังเครียมในซีรีส์ได้เกิดปิจนำปีปอนดมวยมกบางประชีวิตมนุษย์ออกเชียงใบแสนเนี่ยบ่าวอีร่องบ่าวโชว์ครูนช่างในคางลูกบาชาร์อาลาซัดตั้งปีดามตีมกนุรุสี ในทั้งไงองค์เกียรติมาภัยปรำใบมีเดียมาสมัยยุโรปทาปิบาลในประเทศเช่นบ้านบัญชีโปรตุเกสเตอร์นังกาดาโปลิบารังบ้านสำหรับบรอชุนเจียจันอายุ50ปีมวยชนะและนักลงที่กรุงปารีกาปิยุทธไงอัตติมาภัยปรำมวยมีเดียเช่นบ้านสงครามบอมเปลือยปีโรปทาปิบาลกรุงปารีพร้อมทั้งบ้านอมเปียวเนียวเอาเมียนเทียนเดียซอนเดสก์หนึ่งเสือบบรอชุนเจียจันได้กลมปุ่งรูนักลงตึกใดระบบบารังพองได้สมจมเรียบจุนท้ากล่าวประกาศบ้านสำหรับบรอชุนเจียจันประเทศจุนอาซีเจียปิเซประเทศจุนจันได
ទីក្រុងពេកាំងត្រូវសួរនាំបន្ទាប់មកអ្នកនាំពាក្យក្រសួងការបរទេសលោកស្រីហួជុនយីងបានទាមទារឲ្យបារាំងបើកការស៊ើបអង្កេតជាបន្ទាន់មួយនឹងធានាសន្តិសុខព្រមទាំងសិទ្ធិរបស់ជនជាតិចិនទាំងអស់ដែលកំពុងរស់នៅក្នុងទឹកដីបារាំងទន្ទឹមគ្នានេះលោកស្រីហួជុនយីងក៏បានអំពាវនាវពលរដ្ឋចិនទាំងអស់ដែលរស់ក្នុងទឹកដីបារាំងឲ្យសម្ដែងកំហឹងរបស់ខ្លួនដោយសន្តិវិធីនិងដោយមានហេតុផលត្រឹមត្រូវ ប្រតិកម្មរបស់ចិនពេលនេះបានធ្លាក់មកបន្ទាប់ពីមានផ្ទុះអំពើហិង្សានៅក្នុងក្បួនបាតកម្មរបស់សហគមន៍ចិនក្នុងទីក្រុងប៉ារីនាយប់ថ្ងៃច័ន្ទទី23មីនានៅក្នុងក្បួនបាតកម្មនោះក្រុមបាតកោបានដុតឡានពលិសមួយគ្រឿងរថយន្តចំនួន3គ្រឿងហើយកម្លាំងពលិសក៏បានចាប់ខ្លួនបាតកោចំនួន38នាក់បាតកម្មរបស់សហគមន៍ចិន គឺដើម្បីប្រឆាំងនឹងអំពើហិង្សារបស់ប៉ូលីសដែលបានបាញ់សម្លាប់បរិសុជនជាតិចិនម្នាក់អាយុ56ឆ្នាំរស់ក្នុងទីក្រុងប៉ារីសង្កាត់ទី14កាលពីយប់ថ្ងៃអាទិត្យទី26មីនាចម្លើយពីរដ្ឋាភិបាលបារាំងតបនឹងប្រតិកម្មរបស់ចិនវិញក៏សួងការបរទេសបារាំងបានបញ្ជាក់ថាសន្តិសុខនិងសុវត្ថិភាពរបស់ពលរដ្ឋចិនរស់ក្នុងទឹកដីបារាំងជាអាទិភាពទីមួយរបស់រដ្ឋាភិបាលបារាំង សូមជម្រាបជូនថាមកទល់ពេលនេះមានព័ត៌មានពីផ្ទៃគ្នាដែលបញ្ជាក់ពីការដែលប៉ូលីសដកកំភ្លើងបាញ់សម្លាប់រូបបរិសុជនជាតិចិនតាមព័ត៌មានពីប៉ូលីសបរិសុជនរូបនោះបានយកកន្ត្រៃចាក់លើប៉ូលីសម្នាក់ក្នុងចំណោមប៉ូលីស3នាក់ដែលទៅគោះទ្វារគេហដ្ឋានរបស់គាត់ដែលកំពុងមានចំនួនក្នុងគ្រួសារហើយពេលនោះប៉ូលីសរួមការងារក៏បានដកកំភ្លើងបាញ់លើរូបបរិសុជនជាតិចិននោះ តែក្រុមគ្រួសារជនរងគ្រោះបានបដិសេធនិងអះអាងថាគ្មានទង្វើហិង្សាណាមួយលើប៉ូលីសទេតែប៉ូលីសបានដកកំភ្លើងបាញ់ឆៅឆៅតែម្ដងយ៉ាងណាក៏ដោយរដ្ឋអំណាចបារាំងបានបើកការស៊ើបអង្កេតមួយដើម្បីស្វែងរកការពិតចំពោះរឿងនេះ ជើងបញ្ចប់ព័ត៌មានអន្តរជាតិស្ដីពីកូរ៉េខាងជើងកូរ៉េខាងជើងបានធ្វើការសាកល្បងដំណើរការម៉ាស៊ីនរ៉ុកកែតមួយផ្សេងទៀតដែលមន្ត្រីអាមេរិកថាអាចជាការកែច្នៃមួយនៃកម្មវិធីមីស៊ីលបាលីស្ទិកអន្តរទ្វីបរបស់កូរ៉េខាងជើងការសាកល្បងនេះគឺធ្វើឡើងកាលពីសប្ដាហ៍មុនហើយវាធ្វើឡើងនៅចំពេលដែលអាមេរិកកំពុងតែមានការព្រួយបារម្ភអំពីការបាញ់សាកល្បងមីស៊ីលនិងអាវុធនុយក្លេអ៊ែរដែលចេះតែបន្ថែមឡើងបន្ថែមឡើងរប
Chubarang RFI,
Numping 92 MHz Siem Reap 92 MHz Bát Đầm Bóng Krông Presianu nâng cầm vùng chạm 94.5 MHz លោកលោកស្រីនៅនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរាំងអន្តរជាតិ AFE ជាបន្តទៀតលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ហេងឧត្តមដែលលើកឡើងទីករណីរំលោភច្បាប់ចរាចរណ៍ថាតើពលរដ្ឋអ្នកបើកបរខ្លាចប៉ូលីសឬក៏ខ្លាចច្បាប់និងបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់អមរជនាដែលនឹងវិភាគពីតុលាការលើដងផ្លូវហើយបន្តមកទៀតគ
miễn cứ riết chom chun đại anh kim hồng nâng đầu trong một chập này cam được chia bao dương cứ chia nền ti bọt dọc cá đại riết chom chun đại âm là vấn nề dây pi cua sa lục ni sục há chụp ảnh hà sẽ được cách côn côn chụp riết nâng bẩn thoi cá sặc sà Phật ca Campuchia Pracham Thay Karnay Baglan Banchra Plug Bokurem Rusrap Bainat Nang Rong Robu Yang Hapram Winat Kapi Pei Thamay Thamay Kan Long Tani Ban Bang Ko Sao Nui Takam Do Ron Thut Mui Nang Bang Ka Chia Sa Thea Nam Bate Do Chum Rong Chum Ra Tai Hai Ka Nik Ban Sam Dai Bang Chia Yang Chibak Pi Paul Vipak Nay Ka Man Kurup Chibak Chura Cho Ka Bang Pien Chibak Da Ki Mu Khun Chia Nhak Nhoi Kuu Mun Men Tram Ta Ka Bak Banchra Plug Bano Ti Ko Mien Dai Ka Bang To Bak Dai Man Ban Tak Mu So Ba Te Phiep Ban Ban Kurup ทว่าสัญญาหนึ่งเพลิงสัญญากาบักบ่อหัวระเบิดกำนัดก่อนหน้าใต้บนโต๊ะการเมียนเจริญรอทั้งไงจำนายแนะตามด้านทรงกุมขมายบันเมื่อคืนท้ามุริยะจงกรณีนกบาจราจอหักโดยจิบันบรรทุได้เหมือนเสือดับปุ่งเรียกกำลังระบาดหรือก่อจอบปีนตามกูได้แต่งยุบแต่งไงโดยกาปีเป้หมุนซอตาลิมกปีปุริจราจอกุมพงจะโดยยุติซะหรือก่อดาวซาแต่กาบัชนาขัดเจ็ดโจมกดอลสมศรัพย์สิกได้รีการบ่อให้อยู่ดอง ลูกต้องสุปราชนาวิพีนังจีเนตตามดานกาอภิวัตสังคมสังเกตเคยทามารยะจงกรานี้คือมันเคยเคยมีการดับปุ่งเรียกกำลังกองระบาดโดยกาปิชนำมนซอโปลคือนเปิลลำบงลำบงในกาอนุวัตรรัฐบันเตงฉบับจราจรทำไมหากจำนายไอกาจอบวอจิตอกลเวงก็มันเคยจะเคยมีน ลูกต้องสุปราชคุณกาเป็นมนุษย์ตัวเล็กเคยจะกลับไปมนุษย์นั่งอยู่ในท่าประชันบัญชีเคยเป็นลิ่งเนี่ยเนี่ยกองกระจายจังนะเนี่ยเนี่ยคลาดเนี่ยเนี่ยเห็นผักเชิญจังนะผักตามสมบูรณ์มากระป๋องตีกระป๋องหรือมือกบเยี่ยมดอกตีดอกไปจังนอมเงียช่วยเอาเทียนในฝาเชิญฝาชาฝาตะลิ่งกระนั้นผักเชิญคลาดจังนะผมจะมีในท่าปวดขมายคลายเป็นลิ่งจานจีนคลาดฉบับในคลาดเป็นลิ่งเชิญฉบับในเป็นยังกอดตะล็อกกันนั่งกอดตะโรเต้ต์ในมะไหลเนี่ยมีในมะด
nghĩa chứng nó phê đại quạt nhà đa liên chìm xét ở đa liên chập ba bộ lục tên năng chứng nó phê đại quạt hộp sổ ra quạt tự tua tiên sổ ra nâng chìm đã coi trả nâng đi quạt cả thói vậy nên là quạt ra hạ bởi đôi chìm phê khai thì mỗi quạt khai tên lê chụp bắp đại sao chụp bắp thông mấy nâng cứ tiện tôn chụp bởi nâng bắp rộng toàn khi nên thác quạt trần nên thẩm phạm vì lấy đấy thì mẹ nóng ai chọc cục tiền chẳng hạn á chẳng cả mấy nó cứ nó pê đại cả mấy nó cứ mẹ nó đi điện thoại điện trả hỏi một giờ hình một màu hôm nay nó pê đại cắt thoi lấy kem chip hàng cao lấy kem chay lấy kem tay chỉ là co lấy chẳng tới mình cũng bắt tay để tạm nhận đại chẳng bắt chờn chờn tới mẹ ấy bắt khơi lấy thả mẹ ấy chẳng tới chẳng mẹ mẹ chỉ tạm tới chờn chờn nó pê chờn thì ai chơi chơi tạm khi tạm như mà thế anh á nè tạm nhận cả thuật sang cùng mà rụp tiết cứ lô son ជាគឺមានតួអង្គពីរទីមួយដែលថាមានភ្លើងសញ្ញាចរាចរណ៍បើមិនជាមានភ្លើងត្រូវគោរពភ្លើងប៉ុន្តែបើមិនអត់មានភ្លើងនេះមានប៉ូលីសគេត្រូវគោរពប៉ូលីសអញ្ចឹងក្នុងន័យនេះយើងអាចមើលឃើញថាតួនាទីប៉ូលីសចរាចរណ៍នៅតែសំខាន់អញ្ចឹងហើយអាចជាសមាជិកដែលមានសិទ្ធិនៅក្នុងការទុកចាត់ការបើកបរដែលមិនប្រកបដីណាមួយដូចជាបើកបរអ្នកបើកបរដែលគេសង្ស័យថាស្វឹង ទីមួយទី2យើងមានការសង្ស័យទៅលើការប្រើប្រាស់មជ្ឈបាយដែរដើម្បីខកការបើកបរទាំងឡាយណាដែលមានអាការៈស្វឹងដែលមានជាសម្រងដីខ្ញុំមើលឃើញថាមានដូចជាករណីខ្លះប្រជាពលរដ្ឋហើយនឹងក្រុមជីវរជាអ្នកដេញតាមជនប្រព្រឹត្តល្មើសវិញឲ្យចាប់បានគណៈពេលដែលប៉ូលីសនៅឆ្ងាយពីកន្លែងកើតហេតុ
លោករុនរតវាសនាប្រធានយុគថានគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈទទួលស្គាល់ថាគឺមិនសូវពង្រីមន្ត្រីនគរបាលចរាចរណ៍ដោយពីមុនមុនពិតមែនតែនេះគឺដោយសារតែសមត្ថកិច្ចមន្ត្រីចរាចរណ៍បានបដូរវិធីសាស្ត្រយើងឃើញតែតែបងប្អូនសុខរតនៅចំនួនពេលខ្លះគាត់ខ្លាចតែប៉លីសក៏គោរពច្បាប់អញ្ចឹងតែពេលគាត់ឃើញប៉លីសគាត់ខ្លាច ក្រៅពីចេញពីប៉លីសគាត់នៅតែបើកចរាចរណ៍ឬមានស្ថាបត្យអីដំជាការសង្កេតរបស់អ្នកមើលលើវិស័យចរាចរណ៍នឹងមួយចំនួនជាអ្នកជំនាញអីក្តីហ្នឹងគឺឃើញថាមួយរយៈចុងក្រោយហ្នឹងអត់ស្ូវមានការបង្រីឬក៏ដាក់ប៉លីសចរាចរណ៍អីហ្នឹងច្រើនដោយពីមុននៅពេលដែលមានការរឹតបន្តឹងនៅពេលដែលច្បាប់យើងហ្នឹងចេញដំបូងដំបូង คิดมือเคยทาโดยไอ้ดอมันเลือกล้างเหมือนจังการเอาเสื้อมีนผลิตวิจิตรวัตรโดยที่มันใส่ติดฟอลหรือก็ไปคละก็คลื่นจมูกหมกฉบับพองแต่ให้ได้บรรจงมันดักผลิตเอาเชิญโดยมุนจังมันความน่ายังอันวัดฉบับมุชน้ำยังเคยทาการดักผลิตฉบับเวียเป็นหลักพอลอ้อนทางเป็นพัฒนาปีปอนด์ดอกผมเปิดจึงรู้ยุทธศาสตร์ การวัดสมบัติในใจยังทายยังช่วยการตรวจนัดตายให้ต้องการแทนที่การตรวจนัดเลือดตามที่จงที่มันการปัญญาเบื่อในการปัญญาเบื่อจะเท่าที่เราจะตัดสักมือที่จะทายเกี่ยวกับการปัญญาเบื่อแบบพอต้องตื่นตัดออกจากกระดองดังนั้นมันแมนทายเกี่ยวกับตัวเลขที่เกี่ยวมันคือเชื่อประจำให้ช่วยแทนที่ตายให้ในมือตัวมวยไอ้ปัญญาตัดออกตัดปีไหลเนาะจำต้องมือไงยังเคยเนี่ยตัวเลขปีมรอยชิงตื้อต่อชิงตีเราเชื่อแต่เนี่ยในเราไม่ได้เบื่อมาในทางสมาร์ตเก็ตยืนมือแต่บังตอการวัดสมบัตินั่นให้บังต
ແລະເພື່ອມະນຸດສາມານາການາໂຊເວມັນໂດຍກາມາຣາໄດ້ບັກເຕືອລອງໃຊ້ໄດ້ຢືນອາດຊູສູບານໃຫ້ກະດາມຈັ່ງທີ່ນັ້ນທີ່ໂຕຢືນບັກກາມາຣາຕາມຝ້າມືມືນັ້ນກໍຢືນອາດຊູຢືນມາສາມແນວທີ່ຊູໄປໄດ້ລະເພື່ອກະດາມຈອນບັດໂຕໃບຊິຢ່າງນີ້ໃດແນວວິພຽກແລະແນວຕາມດານການດາຕະມຸກຂອງສັງຄົມຄ້າຍກຶດຄືນປີມູນລະຫັດໃສ່ຕິດແລະໃນປີກ່າຍເລື່ອງນີ້ ពលគឺទំនងជាអាចដោយសារតែការបោះឆ្នោតគុំសង្កាត់កាន់តែខិតជិតចូលមកដល់ទើបមានការបន្ធូរបន្ថយសកម្មភាពខ្លះដូចនេះលោកតងសុប្រាចអានឹងគឺការពីបោះឆ្នោតហើយឆ្នាំ2013បោះឆ្នោតហើយនៅទីទទួលមានលទ្ធផលការបោះឆ្នោតនៅទីពួនពួននេះអញ្ចឹងទៅគឺការអនុវត្តច្បាប់ចរាចរណ៍ហ្នឹងគឺលេខថាលេខ ចឹងចេតនាបំណងជាពលរដ្ឋសន្តិសុខដើម្បីឲ្យបានឈរជើងនឹងក្របខ័ណ្ឌនយោបាយរដ្ឋឆ្នោតហ្នឹងចឹងអាកន្លែងចំណុចហ្នឹងឯងដែលវាជាការអនុវត្តយើងវាបត់បែនទៅតាមនយោបាយអ្វីៗក៏ដោយគេចូលទៅនយោបាយទាំងអស់ចឹងបញ្ហាដែលសំខាន់ហ្នឹងគឺបត់បែនគ្រោះថ្នាក់ឬមួយក៏បត់បែនទៅលើបញ្ហាធំៗហ្នឹងគឺយើងធ្វើអត់បានណា លោក សនជ័យ ខ្ញុំតែសង្កេតឃើញចំណុចមួយគេថាឲ្យតែមុនពេលបោះឆ្នោត ក្នុងក្នុងពេលបោះឆ្នោតហ្នឹងគឺអត់ទៅមានបរិយាកាសធ្វើការនេះទោះបីជាមានការធ្វើការក៏អាចថាវិន័យហ្នឹងក៏ហាក់ដូចជាមានលក្ខណៈធូររលុងដែរដោយសារហេតុអ្វីបាទខ្ញុំគិតថាអាចថាការអនុវត្តច្បាប់ចរាចរណ៍ហ្នឹងវាជាចំណុចមួយដែលនាំឲ្យមានការអន់ស្គនចិត្តទៅដល់អ្នកបើកបរដែរហ្នឹងជាការយល់ឃើញមួយជ្រុងរបស់ខ្ញុំហើយអានេះវាមិនមែនជារឿងមួយដែលចៃដន្យទេវាជាទម្លាប់ដែលយើងមើលឃើញថា ហើយនៅក្នុងឡងពេលមុនហើយនឹងពេលបោះឆ្នោតហើយនឹងមិនតាន់មានការរៀបចំឲ្យមានការផាកពិន័យទេបាទនេះជាមកយកកសិករមួយអញ្ចឹងខ្ញុំថាអរិយាភាពបែបនេះឬក៏ទង្វើបែបនេះគួរតែត្រូវបានពិនិត្យមើលឡើងវិញហើយការអនុវត្តច្បាប់នេះក៏ឲ្យមានការពាក់ព័ន្ធជាមួយនឹង អាកាសធាតុនយោបាយជាតិនៅក្នុងឡងពេលមុនរយៈពេលខ្លីណាមួយនៅពេលមុនបោះឆ្នោតហើយនៅក្នុងឡងពេលបោះឆ្នោតហ្នឹងផ្ទុយពីនេះលោករុនរតន៍វាសនាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈបដិសេធខ្ញុំចូលថាមិនមានការពាក់ព័ន្ធរឿងហ្នឹងទេដោយសារការអនុវត្តច្បាប់វាអត់បានគិតពេញបុគ្គលហ្នឹងឯងគ្រាន់ថាវិធីសាស្ត្រការអនុវត្តវាបន្តពីការអនុវត្តឈរនៅលើតាមឡងផ្លូវ គេទៅជាការបង្កើនទុនតម្លៃតាមទីចុងទីហើយនឹងធ្វើការលួចបាញ់លបឿនមកដែលថាធ្វើការបាញ់លបឿនជាប្រចាំទាំងបាញ់ចំហទាំងបាញ់សម្ងាត់មិនអញ្ចឹងមិនថារាល់ថ្ងៃនេះក្នុងមួយថ្ងៃក៏ជាង100គ្រឿងដែរដែលយើងធ្វើការលបឿន
hay chụp luôn những hen tiếp bên show bay để quạt chân máu vì đau tim trong tim nó thở ra cột nửa ba mà chưa chọn chỉ trăm một ngõ chân mà mòn. Tại giờ nào cả đói tạm cả sân kết nên lựa đòn pleasure chả cho chỉ tu tới cả cọ step bàn cầm phong tạm bằng co chỉ ba nhà hà chi lồng đáp cả ba mình chả tư hạ cầm phong tạm bên nhóm chấm này cả ba bò mình bẹ mũ và tập tiếp hạ cầm phong tại nhiều nhớ tại chấm buộc một mình trai bự lý. Tại bậc miền bờ lý, nẹt bạc bò mặt tàu khác mình xây bẹo mụn nữa thì. Chỉ mùi khi này, cả cho dân dân xì dô trên trạm pháu, rồi hốt đọc về khá xị đạch trung pháu tại mặt đồng phong của miền, nâng có căn tay xâm bố tràn đài. Rì ai cả mần cổ rộp xa lạ xa nhà, pháu lương xa nhà, cả bảo khu lập bươn cầm nót, có nơi ta chỉ tùm lộp liêng mần toàn chế đạt này lời. Lúc xôn chị. Bà dư sắp tốt của lý trả cho tay mục cư mần cổ rộp rộp này. Thì cô ấy, bản dân chẳng của ta tới khá là sao rùm lộp hôm nay mùi cho nó được cát làng này. Cái lòng tử nâng khơi nhà miền cạnh này mùi là miền ca chê lý ra cho tao trầy nó có vào mùi kia nó dùng hạt tế và cái nó có miền ẩm ra cùng bị dụ ẩm trầy đỏ nằm này ngay chỗ bàn tạc ở Vinh để dễ đàm. Hồi mùi chết đấy, vì hát với đối chiều vậy mới đây là cạn vọt bắp nó cạm bởi chìa nâng tiên nâu miền rụp hiệp mùi cạn vọt từ miền lũng tiếng mà này cả miền thế ai từ có miền มันเป็นในไอในไอมาในการประชันเจียนเนี่ยทำมือกับปัจเจียมหรือแต่สลายเนี่ยในเมียนนายนามวยทองซอกุหลาบจ้าจอมก็เมียนการสมรู้หรือการออกไลน์ยังให้ตัวเอาเมียนการสมรู้เราตามลองเคลื่อนนั่งเรียนนอนเคยเนี่ยว่าปัจจุบันในการอันตรายกลุ่มมวยที่เวจีกลุ่มรู้มวยแต่เกาะที่ให้แต่ตัวเอาเมนุมือเคย อันปีกาบบอมันรูปแบบไปเจอเรื่องบางบอไปจ้าเรื่องเหมือนแต่จนเขาเข้าใจเลยว่าติดทอดมาอย่างรูปสละเลยลานเอาไตรจวนขั้วเนื้อเพียดีทำไมไปเจือต่ำนางเรียกว่าไงลูกรุ่นรอดวิสนาบอกนั่งรถมันเกี่ยวกับว่าถ้าไว้อันเติมฟ้าในเวียจุกใจกับบางการวัดทรัพย์ต่อแต่มีการจูรวมติดต่อผมจีก่อนต้องออกให้ประเดิมเจนติดชวนยืมมาเนี่ยแต่มันอาจจะรู้ลูกสอนใจยืมจังเคยเนี่ยจะเทียบมวยในกาบของทางเกี่ยวกับรู้ ให้ยืนจังเอาเมียนกาประสาทคนเพียงอัดบานกลางสำหรับบริการก็ลำบากดูที่ผมเป็นยานี้ได้รวมมาในการเมียนรถยนต์ประเด็นยืมมือต่อราคาสุดน้องกาควักตกเจริญรถยนต์นั่นแหละบางแต่เมียนกาสองใจผมเอาอินไฮคู่ดำเนินไปต่อสมัครเก็บบ้านรถยนต์นี้ไปอาจช่วยตลอดอากาศตกการตัวใหญ่ใหญ่จอมจุ่มปูนรถต้องสุปราชกาสายโซรานเลือกกากำหนดในฉบับนั่นคือตรากูแต่เมียนตัวโปรโมตอนมันกูดอกเลือกแรงจี มันกู้เลิกแรงเตี้ยนั่งฉบับนั่งมันกู้ดิไปกู้ไอ้มันลุกมันชอบปุ๊บมันก็มาเกี้ยเตี้ยแต่ส่วนบางชอบปุ๊บก็มีแหละกันนะก็มาเกี้ยได้จังมันทำหมอกบกได้มาทำหมอกผ้ามาเอาลุยเกี้ยนั่งมันรู้อะไรนึกจะเอาเตี้ยยังเชื่อสักไม้ยังอะไรนึกจะเอาเตี้ยให้อะไรนี่มันนึกตามขึ้นยังไงนั่งไงคือลานสุดลึกสุดลึกมันจังแต่คล้ายไอ้ลุยหมอกทำฟีเลียนไปเลียนยังไปดูเลียนยังแบบนั่งลุยขมายนั่งคือมีคลาสที่มันดูแต่ได้ไปชอบปุ๊บมันขึ้นจ
ียงจาลหมอให้จิตเปล่าต่อต่อนี่รีคลาเยอะยังดูไงกรรมวิธีนี้สหการอุปถัมภ์ดอยอาศกินัลกินัลมุ้ยสำหรับการชื่อจกจับมุ้ยกินัลฟงสำหรับบำบัดการชื่อจกจัดดาวตันตระโดยจีชื่อปัวชื่อปุวินนึ่งชื่อสบุญปิจิสถานอันตรทวีปอเมริกัน AII บันทึกบรรดาชนะพิศาอังเลนเจนกรุ๊ปกำรัดจุดชุมชนเรียนแก่ศึกษาทำไมจะไปเทติดับใบแคมอินเดชนำปีปอนดับปรำปีนี้ต่อเติมเส้นเป็นอยู่จิกรมหุ่นผลัดกาแฟทอมเจียลิงกาแฟดาวมาซินโปรบาร์หนึ่งมีนแต่มือกดในกัมพูชีกฤษฐานมิโครเฮรันเวทโต LOLC ดำใบกุมนัดอริจุมรันหนึ่งสกาวเชียไลไอกระเตในกัมพูชี CUS ศึกษาดำใบกุณเพียบศึกษาดำใบสมัติเพียบวิจิจิเวะศึกษาใน CUS เดชนะประสกากัมพูชีการเป็นไงจังครูธนาจราจรบุกเรียดดอกกระมวยบานการลาในขนมริทนิพนธ์เป็นแต่บานสำหรับมนุษย์อย่างหอยนาใบเนี้ยนังมีนเนรโรบุเจจราเนปเสียงเตียดในขนมหัดการลูกเนี้ยบาบอลานได้จิจุนมังกรหายตะบานปูรถนอนเตียตุพลิมพลิมได้ปลุกคลีวีรโฮดซอลท่าดังห้ามจึงระดับแต่นี่เหมือนแมนชิลึกตีมวยเตะสำหรับการในยังเดชแน่ตาไฮเดอร์ไว้บางเจ้าปูรัดขมันยุ่มตังครวนเจ้าตุลากากัดตัวจนละมือในเลือดดองเพลย์ส่งสดับกาบีเพียร์บอกอเมริกันมันแม่น
ជារឿងចម្លែកអ្វីទេនៅពេលដែលប្រជាពលរដ្ឋខ្មែរស្រស់ស្រួលមូលមតិគ្នាដាក់ទោសទណ្ឌទៅលើជនប្រព្រឹត្តល្មើសតាមរយៈការវាយដំច្រាំធាក់រហូតដល់ជនល្មើសនៅសល់តែដង្ហើមចង្រិតទើបអស់ចិត្តករណីគ្រោះថ្នាក់ចរាចរណ៍បុករះកាលពីថ្ងៃច័ន្ទនៅត្រង់ចំណុចវិទ្យាល័យបឹងត្របែកគឺជាភស្តុតាងស្រាប់ក្រៅពីករណីនេះក៏មានផងដែរករណីព្រួតវាយផ្សេងទៀតដូចជាការពីដើមខែមីនាកន្លងទៅត្រង់ចំណុចផ្សារដើមកោទៅលើរថយន
ក្រុមហ៊ុនដឹកជញ្ជូនបានបង្ខំឲ្យអ្នកដំណើរនៅម្ដុំផ្សារដើមគោប្រួតវាយរហូតដល់បាត់បង់ស្មារតីផងដែរមានមូលហេតុយ៉ាងហោចណាស់ 3 យ៉ាងដែលជំរុញឲ្យប្រជាប្រដ្ឋខ្មែរតាំងខ្លួនជាតុលាការកាត់សេចក្តីទៅលើជនណាដែលប្រព្រឹត្តល្មើសតាមដងផ្លូវដោយការប្រួតគ្នាវាយដំច្រំធាក់គ្មានត្រាប្រណីមូលហេតុទីមួយគឺដោយសារតែការបាត់បង់ជំនឿទៅលើប្រព័ន្ធយុត្តិធម៌ខ្មែរជាការពិតប្រព័ន្ធយុត្តិធម៌នៅកម្ពុ
ប្រជាពលរដ្ឋមួយចំនួនមិនចង់រងចាំឲ្យតុលាការកាត់ក្តីសន្តិហើយសម្រាប់ចិត្តផ្ដន់ទាទោះជនល្មើសដោយដៃខ្លួនឯងតែម្ដងមូលហេតុទី២អាចបណ្ដាលមកពីអារម្មណ៍ខឹងសម្បារបស់ប្រជាពលរដ្ឋបូករួមនឹងការយល់ដឹងពីច្បាប់នៅមានកម្រិតផងទើបជំរុញឲ្យពួកគាត់ហ៊ានប្រត់គ្នាប្រាំអំពើហិង្សាទៅលើជនប្រព្រឹត្តល្មើស ប្រជាប្រដ្ឋខ្មែរមិនដែលឃើញអ្នកដែលវាយដំទៅលើជនល្មើសកន្លងមកជាប់ទោសតរអ្វីសោះឡើយតែបានជាចេះតែហ៊ានប្រព្រឹត្តអំពើបែបនេះរហូតខែទៅជាទម្លាប់ចំណែកមូលហេតុទី៣គឺបណ្ដាលមកពីអន្តរាគមន៍មិនទាន់ពេលវេលារបស់កងកម្លាំងមានសមត្ថកិច្ចនៅក្នុងហេតុការណ៍ល្មើសច្បាប់នានាដែលធ្វើឲ្យប្រជាប្រដ្ឋទូទៅមានឱកាសគ្រប់គ្រាន់ក្នុងការវាយដំទៅលើជនល្មើស សព្វថ្ងៃថ្មីត្បិតតែករណីប្រុតវិទ្យាលើជនល្មើសនៅក្នុងសង្គមខ្មែរមិនសូវកាត់ឡើងញឹកញាប់ក៏ដោយប៉ុន្តែអ្នកជំនាញផ្នែកច្បាប់និងសិទ្ធិមនុស្សបានសម្ដែងការព្រួយបារម្ភនិងចង់ឲ្យអាជ្ញាធរចាត់វិធានការបង្ការហេតុការណ៍នេះកុំឲ្យកើតឡើងទៀតមិនចង់ឲ្យកើតឡើងព្រោះការតាំងខ្លួនជាតុលាការកាត់ទោសជនល្មើសនៅលើដងផ្លូវរបស់ប្រជាប្រដ្ឋខ្មែរដូច្នេះមិនត្រូវបានអនុញ្ញាតឲ្យច្បាប់ទេមិនត្រឹមតែប៉ុ
ក្រមនិងចំណាត់ការតាមផ្លូវច្បាប់ផងដែរយ៉ាងណាក៏ដោយការបង្ការរឿងហេតុអកុសលដូច្នេះកុំឲ្យកើតឡើងត្រូវបានគេមើលឃើញថាមិនមែនជារឿងងាយស្រួលទេហើយវិត្រការការចូលរួមពីភាគីពាក់ព័ន្ធច្រើនក្នុងនោះប្រព័ន្ធយុត្តិធម៌គួរតែត្រូវបានពង្រឹងបន្ថែមទៀតដើម្បីឲ្យប្រជាពលរដ្ឋត្រឡប់មកជាជាឡើងវិញការពង្រឹងប្រព័ន្ធយុត្តិធម៌ រាប់ចាប់តាំងពីឯករាជ្យភាពរបស់តុលាការនិងប្រព័ន្ធច្បាប់ដែលរឹងមាំដើម្បីធានាថាអ្នកណាក៏ដោយឲ្យតែប្រព្រឹត្តខុសនិងត្រូវបានផ្តន្ទាទោសទាំងអស់យ៉ាងស្មើភាពគ្នាជាទីបំផុតចំណែកអាជ្ញាធរមានសមត្ថកិច្ចសម្រាប់អ្នកខ្លុំមើលបញ្ហាសង្គមការបង្ការបទល្មើសកុំឲ្យកើតមានតែម្ដងវាជារឿងដែលមិនអាចទៅរួចប៉ុន្តែពួកគាត់លើកទឹកចិត្តឲ្យសមត្ថកិច្ចបង្កើនល្បឿនធ្វើអន្តរាគមន៍ក្នុងហេតុការណ៍ល្មើសច្បាប
គឺជាផោះតាងមួយបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាប្រជាពលរដ្ឋស្អប់ខ្ពើមអំពើអាក្រក់ហើយស្រែកឃ្លានចង់បានជាទីបំផុតនៅយុតិធម៌ប៉ុន្តែពលរដ្ឋគួរកុំភ្លេចថាអំពើហិង្សានេះគឺខុសនឹងច្បាប់ដូច្នេះក្នុងករណីណាក៏ដោយពលរដ្ឋមិនគួរបង្ក្រាបបទល្មើសមួយដោយបង្កើតបទល្មើសមួយទៀតឡើយទស្សនៈព្រឹត្តិការណ៍ពិភពលោក ឥណ្ឌូនេស៊ីជាប្រទេសមួយនៅក្នុងចំណោមប្រទេសមួយចំនួនធំដែលនៅតែរក្សាទូប្រហាជីវិតនៅឡើយទេជារៀងរាល់ឆ្នាំតុលាការប្រទេសអ៊ីស្លាមដ៏ធំមួយនេះតែងតែប្រហាជីវិតអ្នកទោសដែលជាច្រើនសឹកតែជាជនបរទេសដែលជាប់ចោទនៅក្នុងករណីជួញដូរគ្រឿងញៀនជនជាតិបារាំងម្នាក់ក៏ត្រូវបានតុលាការឥណ្ឌូនេស៊ី
ការទូអោយប្រហារជីវិតផងដែរតែការប្រហារជីវិតនេះបានផ្អាកជាច្រើនលើកបន្ទាប់ពីមានការទៀមទាពីរដ្ឋាភិបាលក្រុងប៉ារីយ៉ាងណាមិញឆ្លៀតនៅក្នុងឱកាសដែលប្រធានាធិបតីបារាំងត្រូវបំពេញទស្សនកិច្ចនៅឥណ្ឌូនេស៊ីនៅថ្ងៃពុធទី 28 9មីនានេះប្រធានាធិបតីឥណ្ឌូនេស៊ីបានបញ្ជាក់ថាលោកអាចផ្អាកការប្រហារជីវិតជនជាប់ទោសទាំងអស់បានប្រសិនបើប្រជាពលរដ្ឋឥណ្ឌូនេស៊ីយល់ព្រមនោះសូមស្ដាប់បទអន្តរាគមន៍របស់ម
ជាតិមួយក្នុងការស្វែងរកយុតិធធម៌ដែរឬទេតើការផ្ដាច់ជីវិតមនុស្សម្នាក់អាចនាំអ្វីខ្លះបានមកវិញនេះគឺជាសំណួរចោទឡើងដើម្បីជាមូលដ្ឋានគ្រឹះដល់ការពិចារណាក្នុងការទទួលយកឬមិនទទួលយកទោះប្រហារជីវិត ជាការពិតមិនមែនមានតែឥណ្ឌូនេស៊ីមួយទេដែលមានទោសប្រហារជីវិតទូយ៉ាងក្នុងចំណោមប្រទេសនៅអាស៊ីយើងគឺមានតែកម្ពុជាយើងនិងហ្វីលីពីនប៉ុណ្ណោះដែលគ្មានទោសប្រហារជីវិតតែប្រទេសភាគច្រើនបានរក្សាទោសនេះគ្រាន់តែជានិមិត្តរូបផ្លូវការដែលតាមការពិតគឺគេកម្រប្រហារជីវិតអ្នកទោសណាស់ ស្ថិតនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិចាប់តាំងពីឆ្នាំ2010មកបារាំងបានពុះពីអំពាវនាវឲ្យប្រទេសទាំងអស់នាំគ្នាគាំទ្រធ្វើការផ្អាកការប្រហារជីវិតអ្នកទោសដែលភាសាបារាំងហៅថាលឺមូហាត្វ័រដេឡាពេនឌឺម័រសេចក្តីអំពាវនាវនេះត្រូវបានទទួលការស្វាគមន៍និងគាំទ្រពីប្រទេសជាច្រើនរដ្ឋាភិបាលជាច្រើនបានសម្រេចធ្វើការផ្អាកការប្រហារជីវិតអ្នកទោសជាបន្តអាសន្នអ្វីដែលជាក្តីសង្ឃឹមចុងក្រោយនោះ គឺលោកបំបត្តិទោសប្រហារជីវិតនេះទូទាំងសកលលោកតែម្ដងសម្រាប់ឥណ្ឌូនេស៊ីអតីតរដ្ឋាភិបាលលោកយូដូយូណូធ្លាប់បានផ្អាកការប្រហារជីវិតអ្នកទោសរវាងពីឆ្នាំ2009ដល់ឆ្នាំ2013តែនៅក្រោយពេលដែលលោកចូកូវីដូដូបានឡើងកាន់តំណែងក្នុងឆ្នាំ2014ឥណ្ឌូនេស៊ីបានប្រហារជីវិតអ្នកទោសសរុបចំនួន15នាក់ភាគច្រើននៃអ្នកទោសប្រហារជីវិតគឺសុទ្ធតែជាអ្នកជាប់ទោសក្នុងបទជួញដូរគ្រឿងញៀនហើយមួយភាគធំគឺជាជនបរទេស ថ្ងៃទី26ឧសភាឆ្នាំ2016កន្លងទៅតុលាការឥណ្ឌូនេស៊ីបានរៀបចំការប្រហារជីវិតអ្នកទោសចំនួន14នាក់ដែលក្នុងនោះមានជនបរទេសបួននាក់ឆ្លងកាត់ការប្រទាញប្រទង់ផ្នែកផ្លូវច្បាប់រវាងក្រមវិធីវីនិងអង្គការការពារសិទ្ធិមនុស្សទីបំផុតទៅតុលាការឥណ្ឌូនេស៊ីបានប្រហារជីវិតអ្នកទោសចំនួនតែ4នាក់ទេក្នុងចំណោមអ្នកទោសទាំង14នាក់អ្នកទោសទាំង4នាក់ដែលត្រូវគេប្រហារជីវិតគឺមាន3នាក់ជាជនជាតិនីជេរីយានិង1នាក់ជាជនជាតិឥណ្
ពីចំណាត់ការមិនច្បាស់លាស់របស់តុលាការឥណ្ឌូនេស៊ីទីបំផុតតុលាការឥណ្ឌូនេស៊ីបានសម្រេចប្រហារជីវិតអ្នកទោសបួនអ្នកក្នុងវេលាយប់យ៉ាងស្ងាត់ស្ងាត់និងដោយតក់ក្រហល់ដើម្បីជៀសចេញពីការតាមចោមរោមសួរដេញដោលពីអ្នកយកព័ត៌មាននៅមានអ្នកទោសជាច្រើនអ្នកដែលកំពុងរងចាំថ្ងៃដែលតុលាការឥណ្ឌូនេស៊ីសម្រេចថាត្រូវប្រហារជីវិត ប្រហារជីវិតតាមតែចិត្តនឹកឃើញគ្រប់គ្នាចោទសួរថាចុះបាកាត់ទោសដោយច្រឡំតើវាយ៉ាងណាទៅវិញរបាយការណ៍ផ្លូវការជាច្រើនរបស់អង្គការអន្តរជាតិនានាបានលើកឡើងអំពីកំសោយផ្នែកច្បាប់ក្នុងប្រព័ន្ធតុលាការឥណ្ឌូនេស៊ីប្រព័ន្ធតុលាការឥណ្ឌូនេស៊ីពោពេញដោយអំពើពុករលួយហើយមួយវិញទៀតជនជាប់ចោទជាពិសេសជនបរទេសមិនបានទទួលបាននូវការស្វែងរកយុត្តិធម៌ដោយសមភាពទេការនៃភាគច្រើនជនជាប់ចោទមិនអាចទទួលបាននូវជំនួយផ្លូវច្បាប់
ដែលអាចធ្វើឲ្យមានការបាត់បង់ជីវិតនិងការស្លាប់ក្នុងករណីដែលប្រទេសមួយពុំមានប្រព័ន្ធតុលាការស្អាតស្អំដែលអាចជឿទុកចិត្តបានដោយករណីឥណ្ឌូនេស៊ីអ្នកទូតដែលត្រូវគេប្រហារជីវិតអាចត្រូវស្លាប់យ៉ាងអយុត្តិធម៌ដោយសារប្រព័ន្ធតុលាការពុករលួយ ដោយឡែកអ្នកទូជនជាតិបារាំងឈ្មោះសេកអាត់ឡាវីដែលត្រូវតុលាការឥណ្ឌូនេស៊ីសម្រេចកាត់ទោសប្រហារជីវិតត្រូវបានគេពន្យាពេលមិនទាន់ធ្វើការប្រហារជីវិតទេដោយសារមានការទាមទារពីអាជ្ញាធរបារាំងដោយសារតែបារាំងជាប្រទេសធំសំខាន់សម្រាប់ឥណ្ឌូនេស៊ីទើបឥណ្ឌូនេស៊ីសុខចិត្តស្ដាប់គ្រាន់តែត្រង់ចំណុចនេះគឺវាបានបង្ហាញរួចទៅហើយពីភាពមិនស្មើគ្នាក្នុងចំណាត់ការរបស់អាជ្ញាធរឥណ្ឌូនេស៊ី ជាការពិតបារាំងនៅឥណ្ឌូនេស៊ីមានសារៈសំខាន់ឲ្យគ្នាទៅវិញទៅមកលោកប្រធានាធិបតីឥណ្ឌូនេស៊ីត្រូវការការបោះទុនវិនិយោគមកពីបារាំងសម្រាប់បារាំងវិញជាមួយនឹងប្រជាជនសរុបជាង 250 លាននាក់
ឥណ្ឌូនេស៊ីគឺជាទីផ្សារដ៏ធំជាងគេរបស់ខ្លួននៅអាស៊ីអាគ្នេយ៍ស្របពេលដែលលោកប្រធានរដ្ឋាភិបាលបារាំងកំពុងបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីនាពេលនេះលោកប្រធានរដ្ឋាភិបាលបានបញ្ជាក់ប្រាប់ទៅកាន់នាយកព័ត៌មានបារាំងថាលោកមិនជំទាស់នឹងការផ្អាកជាផ្លូវការនៅការប្រហារជីវិតអ្នកដែលជាប់ទោសប្រហារជីវិតនោះទេក៏ប៉ុន្តែលោកអាចធ្វើវាបានលើកកណាប្រជាជនឥណ្ឌូនេស៊ីយល់ព្រមបាទប្រជា
ដោយសារលោកបានបញ្ជាក់ថាលោកចង់សម្ដៅលើការបោះឆ្នោតប្រជាមតិទូទាំងប្រទេស ដោយឡែកលោកប្រធានាធិបតីឥណ្ឌូនេស៊ីបានលើកឡើងថាយោងតាមការសៀបសុំមតិនៅឆ្នាំ2015ប្រជាជនឥណ្ឌូនេស៊ីបានគាំទ្រឲ្យមានទោសប្រហារជីវិតសម្រាប់អ្នកដែលជាប់ទោសរឿងជួញដូរគ្រឿងញៀនជានេះទៅទៀតឥណ្ឌូនេស៊ីបច្ចុប្បន្នកំពុងធ្លាក់ចូលទៅកាន់តែជ្រៅនៅក្នុងការគោរពសាសនាអ៊ីស្លាមបែបតឹងតែងជ្រុលនិយមដោយមានការឧបត្ថម្ភគាំទ្រថវិកាពីអារ៉ាប៊ីសាអូឌីតនិងកាតាជាដើមប្រទេសអ៊ីស្លាមទាំងនោះសុ
ដែលបានបង្ខំឲ្យប្រជាជនត្រូវរស់នៅក្នុងភាពអត់ឃ្លានក្នុងការជួយសង្គ្រោះជីវិតមនុស្សដែរឬទេសង្ឃឹមគឺតិចណាស់ដរាបណាប្រមុខរដ្ឋាភិបាលពុំមានគោលជំហរច្បាស់លាស់ដើម្បីបំផុសបំផុលមតិសាធារណៈឲ្យបានយល់ដឹងអំពីគ្រោះថ្នាក់និងផលអាក្រក់នៃទោសប្រហារជីវិតនេះ ផ្ទុយទៅវិញរដ្ឋាភិបាលឥណ្ឌូនេស៊ីបានបន្តបិទភ្នែកបិទត្រចៀកបណ្តោយឲ្យលទ្ធិអ៊ីស្លាមផ្តាច់ការដែលនិយមការកាត់ទោសប្រហារជីវិតមនុស្សឲ្យចាក់ឫសកាន់តែជ្រៅនៅក្នុងសង្គមឥណ្ឌូនេស៊ីទេសនាសារព័ត៌មាននេតិទេសនាសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយអេងគឹមហុងកាសាព័ត៌មាននៅក្នុងស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអត្ថាធិប្បាយដូចតទៅ នៅព្រឹកនេះកាសែតបានប្រជែងគ្នាចុះផ្សាយការបញ្ឈប់របស់រដ្ឋាភិបាលនៅក្នុងការនាំទឹកដមដីទៅសហរដ្ឋអាមេរិកបើតាមកាសែតភ្នំពេញប៉ុស្តិ៍រដ្ឋាភិបាលបានបញ្ជាឲ្យបញ្ឈប់ករណីលក់ទឹកដមដីនេះជាបន្ទាន់បើទោះជាកម្ពុជាក្រលំបាកយ៉ាងណាក៏មិនដល់កម្រិតលក់ទឹកដមដីដែរ តែសម្រាប់កាសែតខេមរីដេលីថាការបញ្ឈប់នេះមិនមែនធ្វើឡើងត្រឹមតែសហរដ្ឋអាមេរិកទេគឺនៅប្រទេសដទៃទៀតក៏ត្រូវបញ្ឈប់ដែរកាសែតបានអះអាងស្រដៀងគ្នាថាភាគច្រើនម្ដាយដែលលក់ទឹកដោះគឺមានជីវភាពក្រីក្រនិងជាអ្នករស់នៅជីក្រុង ជាប់នឹងខ្លឹមសារនេះកាសែតខ្មែរថាបានដាក់រូបភាពស្ត្រីម្នាក់ដែលធ្លាប់លក់ទឹកដោះទៅឲ្យក្រុមហ៊ុនអាមេរិករយៈពេល3ខែមកហើយមិនរដ្ឋាភិបាលបញ្ជាឲ្យបិទការនាំចេញនេះតាមរយៈរូបភាពស្ត្រីម្នាក់នេះរស់នៅក្នុងខ្ទមនៅតំបន់ស្ទឹងមានជ័យហើយកំពុងតែពពោះកូនជាមួយនឹងការអបកូនតូចជាប់នឹងទ្រូង ស្ត្រីម្នាក់នេះបានអះអាងថាគាត់មានការសោកស្ដាយណាស់ដែលរដ្ឋាភិបាលបញ្ឈប់ការលក់ទឹកដោះនេះព្រោះថាមុខរបរនេះបានជួយឲ្យគាត់មានប្រាក់គ្រប់គ្រាន់សម្រាប់ទិញម្ហូបនិងមើលកូនពេលដែលពួកគេឈឺជាមួយគ្នានេះខ្មែរថាក៏បានជួបសម្ភាសបុគ្គលិកក្រុមហ៊ុនអាមេរិកដែលនាំទឹកដោះដែរទៅលក់នៅក្រៅប្រទេសថាអ្នកស្រីមិនគាំទ្រការបញ្ឈប់របស់រដ្ឋាភិបាលទេព្រោះថាកន្លងមកការលក់ទឹកដោះនេះធ្វើឡើងដោយការពេញចិត្តមិនបានច
ពីបាក់ធ្វើដែរអសត់គីណាល់គីណាល់មួយសម្រាប់ការសង្កេតនៅលើដងផ្លូវចរាចរណ៍ជាទូទៅការកកកុះបុករះមនុស្សស្លាប់3នាក់និងរបួសជាច្រើននាក់កាលពីល្ងាចថ្ងៃច័ន្ទនោះត្រូវបានការសាទរីកាដោយដូចគ្នាថាមានសង្ឃឹមរស់តិចតួចណាស់យើងត្រឡប់ទៅអានកាសែតភ្នំពេញប៉ុស្តិ៍នៃក្រុមមុខកាសែតបានឲ្យតម្លៃរឿងមួយជាធំនោះគឺលោកកែកំញ្ញា ចង់ការប្រែច្បាប់ដើម្បីស្រួលរឹបអូទ្របសម្បត្តិរបស់ឈ្មួញជួញដូរគ្រឿងញៀនកាសែតក៏បានដាក់រូបភាពលោកកែកញ្ញាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅទំព័រមុខដែរបើតាមភ្នំពេញប៉ុស្តិ៍លោកកែកញ្ញាចង់ឲ្យធ្វើវិសោធនកម្មមេត្រា 2នៃច្បាប់ត្រួតពិនិត្យគ្រឿងញៀនដើម្បីពន្លឿនីតិវិធីរឹបអូទ្របសម្បត្តិជនល្មើសនិងផ្ដល់សិទ្ធិសម្រេចឲ្យអាជ្ញាធរមូលដ្ឋានក្នុងការបញ្ជូនអ្នកប
នៅថ្ងៃនេះកាសែតភ្នំពេញពោស្តសម្បូរទៅដោយប្រធានរឿងដែលកាសែតផ្សេងទៀតគ្មាននៅពីជំហានទំព័រមុខគឺជនជាតិវៀតណាមប្រាំពីរនាក់និងខ្មែរពីរនាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីល្ងាចថ្ងៃច័ន្ទខណៈដែលពួកគេកំពុងធ្វើសកម្មភាពកាប់ឈើខុសច្បាប់នៅក្នុងខេត្តរតនគិរីនិងត្រូវបញ្ជូនទៅតុលាការនៅថ្ងៃនេះយើងងាកទៅអានកាសែតកម្ពុជាថ្មីនិងអ្នកស្មីកម្ពុជាវិញម្ដងរឿងធំរបស់កាសែតកម្ពុជាថ្ម
ជាកិច្ចខិតខំប្រឹងប្រែងរបស់គណៈបកប្រជាជនកម្ពុជា គ្មានរឿងអ្វីធំដុំទេសម្រាប់កសែតកម្ពុជាថ្មីដែលសម្បូរទៅដោយរឿងរ៉ាវសង្គមហើយភិជ្ជរានកសែតមួយនេះបានចុះផ្សាយពីដំណើរសម្រាប់ចុះខែរបស់មន្ត្រីគណៈបកប្រជាជនកម្ពុជាភ្ជាប់ជាមួយប្រធានរឿងស្រដៀងគ្នានេះដែរនៅទំព័រទី2នៃកសែតភ្នំពេញប៉ុស្តិ៍ភ្នំពេញប៉ុស្តិ៍បានធ្វើការប្រៀបធៀបគ្នាថាមេបកក្នុងនិងក្រៅរដ្ឋាភិបាលមកមាញឹកចុះពន្យល់ដល់ប្រជាកសែតបន្តថាគណៈសាលតែជាង60ថ្ងៃទៀតដំណើរការ
ដើម្បីផ្សព្វផ្សាយពីកម្មវិធីនយោបាយរៀងៗខ្លួនគណៈកណបកប្រឆាំងមិនច្បាស់ថាតើត្រូវទទួលស្គាល់ដែរឬក៏អត់ទេក្រោយការធ្វើសម័យកាលពីដើមខែនេះយើងបានជាប់នីតិទស្សនៈសារព័ត៌មានជាមួយនឹងកាសែតស្មីកម្ពុជាស្មីកម្ពុជាក៏មិនខុសពីកម្ពុជាថ្មីប៉ុន្មានដែរកាសែតបារីកាផ្លាច់ទឹកបន្តិចត្រង់ថា ស្ពានអាកាសថ្មើរជើងទី1និងទី2បើកឲ្យឆ្លងកាត់ជាបណ្ដាអាសន្នស្ពានអាកាសថ្មើរជើងទី1ឆ្លងកាត់ផ្លូវជាតិលេខ4នៅពីចំណុចមុខវិទ្យាល័យហ៊ុនសែនចម្ពោះវ៉នមុនពេលបើកឲ្យដំណើរការជាផ្លូវការនៅមុនពិធីបុណ្យចូលឆ្នាំខ្មែរនាពេលខាងមុខនេះ បតយូកាផុតពីខែមីនានេះទៅគឺរយៈពេលមួយឆ្នាំហើយដែលសកម្មជនសិទ្ធិមនុស្សចំនួន5រូបបានមានលោកនីសុខាផងនោះបានជាប់ឃុំអរិយៈពេលមួយឆ្នាំហើយដែលសារតែសំណុំរឿងស្រីមុំមួយឆ្នាំកន្លងទៅនេះសម្លេងសំការដល់លែងសកម្មជនសិទ្ធិមនុស្សទាំង5នោះគឺបានកើតឡើងចេញពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាច្រើនលើកចំណែកឯគ្រួសាររបស់ពួកគាត់ក៏មានការលំបាកច្រើន អ្នកស្រីម៉ែនលក្ខិណាភរិយាលោកនីសុខានិយាយថាដោយសារតែស្វាមីជាប់ឃុំគាត់មានការលំបាកទាំងផ្លូវកាយនិងផ្លូវចិត្តនិងសេដ្ឋកិច្ចគ្រួសារពេលនេះកូនៗបានជួបរៀននិងខ្លះបានកាត់បន្ថយការសិក្សាសូមស្ដាប់បទយោការរបស់អឹមណាវិនដូចតទៅ គ្រូសាស្ត្រកម្មជនសិទ្ធិមនុស្សដែលកំពុងជាប់ឃុំបានជជែកគ្នាពីការធ្វើម្ហូបយកទៅឲ្យស្វាមីនៅក្នុងពន្ធនាគារនៅពេលដែលពួកគាត់បានជួបគ្នានៅក្នុងកម្មវិធីមួយសម្រាប់អបអរទិវាសិទ្ធិនារីអន្តរជាតិកន្លងមកនេះដែលរៀបចំឡើងដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានៅក្នុងនោះមានភរិយារបស់លោកនីសុខាម្នាក់ដែរជាទូទៅភរិយារបស់លោកនីសុខាអ្នកស្រីម៉ែនលក្ខិណាបានយកអាហារទៅឲ្យស្វាមីនៅក្នុងពន្ធនាគារ នៅក្នុងមួយអាទិត្យ3ដងចាទៅចឹងធ្វើសម្រាប់អាណាគាត់ញ៉ាំអីហ្នឹងអាណាគាត់ញ៉ាំស្អីចឹងទៅយើងធ្វើទៅតាមហ្នឹងទៅចាបើធ្វើទៅចឹងរហូតព្រោះដឹងឯងឈប់ត្រូវធ្វើទុកឯងគាត់ស្អីគេឈប់គេដៃចូលចាគាត់ប្រសាអីនៅក្នុងគុណវិជាលោកកាលអត់ដែរហ៎អត់ដែរហូបក្នុងហ្នឹងហ្នឹងគួរមកហូបក្នុងហ្នឹងជាទូទៅព្រោះបានអាគ្នាដូចថាគ្នាគ្មានអ្នក ទៅសួរមានអ្នកនេះមកឲ្យនៅឆ្ងាយអញ្ចឹងគេចេះញ៉ាំបានដល់គាត់ចាស់ហើយគាត់ទៅញ៉ាំហូបអស់ហ្នឹងវាពិបាកដែរសុខភាពវាប៉ះពាល់សុខភាពគាត់លោកនីសុខាមន្ត្រីសិទ្ធិមនុស្សអាចហុកដែលបម្រើការតាំងពីឆ្នាំ1996មកលោកមានកូន5នាក់នៅក្នុងបន្ទុកស្ថិតនៅក្នុងវ័យ43ឆ្នាំអ្នកស្រីម៉ែនលក្ខណាភរិយារបស់លោកបានសម្រាលកូនទី5បន្ទាប់ពីលោកនីសុខាត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយ ក៏សាងសំណុំរឿងបញ្ជូនខ្លួនទៅតុលាការហើយតុលាការបានឃុំខ្លួនកាលពីចុងខែមេសាឆ្នាំ2016នៅក្នុងសំណុំរឿងមានខុំចន្ទរាទីហើយស្រីមុំដែលតុលាការបានចោទប្រកាន់មន្ត្រីសិទ្ធិមនុស្សពីបទសោកបានសាក់សីនិងសំគំនិតក្នុងការសោកបានសាក់សីសំណុំរឿងនេះដោយដែលលោកអ្នកបានដឹងហើយថាអ្នកជាប់ឃុំក្រៅពីលោកនីសុខានៅមានលោកជីសុកសានលោកណៃវងដា លោកស្រីលោកមនីនិងលោកនីចរិយាដែលជាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត
អ្នកស្រីម៉ែនលក្ខណៈដែលមានកូនតូចបាននិយាយថាអ្នកស្រីកំពុងជួបបញ្ហាផ្លូវចិត្តការលំបាកផ្លូវកាយនិងមានបញ្ហាផ្នែកហិរញ្ញវត្ថុក្នុងការផ្គត់ផ្គង់គ្រួសារនៅពេលដែលស្វាមីជាប់ឃុំជិតមួយឆ្នាំមកនោះវាយ៉ាប់យ៉ាប់ទៅលំមែនតែសំខាន់ខ្ញុំអត់អីខ្ញុំខ្វះបានសំខាន់មកគាត់ខ្វះខ្ញុំធ្វើបាច់បំពេញគាត់កូនចៅខ្ញុំអាចចេះញ៉ាំអីទៅចាយើងគិតលុយតាមលុយយើងបានចាមិនអាចធ្វើថាទៅហើយយើងហើយ
còn là con chơi với người ta nhằm ít bàn chẳng hả ná. Tại chẳng này con đây khăn ông nó có thầu này nè nhằm mặt bàn này. Chẳng chẳng dương thầu bóng phê nhỏ quá đặt đo tìm môi là chư. Công ơi ta quát chư một bà này. Cả ơi ta nít nhằm xu ơi quát chẳng nhằm ấy chẳng nhằm thơ ta ào ấy. បានថាគ្រឹកគាត់ខ្លាចញោមពិបាកអញ្ចឹងគាត់ទៅយានអីហុកហ្នឹងឯងគាត់ចេះប្រាប់ញោមអញ្ចឹងណានៅពេលនិយាយពីការចាប់ខ្លួនស្វាមីអ្នកស្រីបានឆ្លើយទាំងទឹកមុខស្ងួតថាគាត់មិនយល់នោះទេមិនយល់ពីការចោទប្រកាន់នេះពីព្រោះស្វាមីរបស់អ្នកស្រីបានធ្វើការតាមគោលការណ៍របស់អង្គការហើយបាននិយាយពីកិច្ចការពារសិទ្ធិមនុស្សនេះវិញលោកនីសុខាលោកបានធ្វើ ตั้งพิจารณาមួយពាន់600កៅសិបបីមកម្លេះចាខ្ញុំសោកស្ដាយដែរដោយថាគាត់និយាយទៅគាត់ធ្វើទៅតាមគោលការណ៍អង្គការទី1ចាគាត់ធ្វើទៅតាមគោលការណ៍អង្គការគេឲ្យធ្វើមិនឲ្យគាត់ធ្វើអញ្ចឹងចាហើយដល់ពេលដល់សំហុសឲ្យគេចាំអញ្ចឹងខ្ញុំវាសោកស្ដាយច្រើនតែខ្ញុំវាមិនដឹងថាខ្ញុំវាមិនសូវដឹងថាច្បាប់សម្រាប់គេយ៉ាងម៉េចយ៉ាងម៉េចទេគាត់ខ្ញុំវាហួរចិត្តទៅសំបីតែសារអតីតស្គាល់បំពេញការងារនេះវាសំនឹ
ក៏បានជុំទាស់ទៅនឹងការចោទប្រកាន់ការឃុំខ្លួននីតិការឃុំខ្លួនដែលលើសការកំណត់ទីនោះតែការពីថ្ងៃទី13មីនាតុលាការកំពូលបានប្រកាសសារិកាមិនអនុញ្ញាតឲ្យសកម្មជនសិទ្ធិមនុស្សទាំងនោះបាននៅក្រៅឃុំនោះទេភរិយានិងអ្នកការពីសិទ្ធិមនុស្សជាតិនិងអន្តរជាតិមួយចំនួននៅតែទទូចសូមឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់នេះឲ្យធ្វើការដោះលែងសកម្មជនសិទ្ធិមនុស្សទាំងនោះនៅពេលដែលរដ្ឋាភិបាលនៅតែអះអាងថានីតិការអនុវត្តច្បាប់
bàn chọc khu mốc nhạc sấy, mần bàn bà cọp rộ bò rộp tụ tụ tiên ở vầy nụ tê, mần ai bà cọp rộ bò cả đời xa tại nhạc sấy miền công tối, nâng à rò mần xa ngọp. Nhông thà quán nơi khẻ áo, nhông đề cả ai rồi, nhông tới hay chả hay nhông xa miên xa nhìn thôi nè. Một là bỏ nhưng mà đại được ai nghe nhưng chơi chui ọt thằng không cha vừa ti môi con tu ti phi dân cả thứ ấy chơi na bài tập na đòn mong con riêng bởi dân lại rút từ đó vì dạp đài vì muốn thì thằng quạt màu trắng màu thực hay ọt toàn cho anh nhá cứ quạt chọt vừa nông châm nào con pram nhẹ rồi bỏ lục ni số khá con chơi bóng miền đại dụ mà phải pi chân nam từ tay bên chọc cả sức giá thế nào bạn nhà bạn còn đi pí riêng mình toàn chọn một tề có vận tải bàn chụp riêng đam bơi sải đồ cá nghề hỏi con tị bơi đừng tị buôn đại pí mốt nhiên là tập hiệp riêng pí sao ông lê phong riêng sala rót phong nơi pí tí phụ kia bàn phá ạ cả sắc sáp pí sao ông lê mình có pí ưu bốc bàn chọn khum nhẹ sải mai nhẹ cái nào bàn mình chẹt tha à thông bàn à tôi tâm nặng cv từ mình nhom ăn bạc ham mấy ăn bạc ham tháng câu nó thời tới tới vận tải con mình cầm đợt mùi khôn qua tha nó khơi mà đai vừa vặn chà tìm mùi cậu ôn phong ấy phong thể ca tại đó cô đó em mà chấp á chà sập khục chân tới đây chân qua thể ca sụp thì hậu càng gì chui nhom phổ pi và to pi tìm mùi thì pi và tìm bay thì buôn cứ bị tụi pi chà mà ai thử ấy mang khẩu bị liền chân nhom ai liền đặt mai ra nè nhom bắt tiền xa cho bằng pi chà vì muốn phía xa ha hiện ăn lấy phong mai khó chỉ các con sống con ở bên đi cùng miền ca phần lần hay cái xa video mùi đại miền địa phê phần màn chỉ phần mấy tỷ đại phía địa chí nâng côn sẽ cảm ơn chân sự tị mân đủ đại công phong chọp khung đời xa xâm nông rương liên không chăn ra tí bà điệp đó bị tục lùng bạc rồi bọc bộ quạt mà nẹ sợ tay sợ tật phần nếch đời xa tay mà đái nâng xoa mây rồi bọc lún chọp bồn tình đi kìa nên chỉ phần này khá này xa video ai cái xa nông tôi chỉ chọn nhiều cỏ nhiều dụng cứ không thẳng cứ thẳng này không thẳng hay ấy bè đấy trên vì số nó sọc quan nó mà nó cứ còn nhiều eo cái như như thế bè đấy quan tuổi học bè đấy quan tuổi học nhưng mà chọn hô được cái này tại vì liền bạn muốn để không thẳng là nhiều nặng quá đấy bè đấy ba em cũng chơi vui bạn hiền dùng tay con nói gì bài khỏi cho mưa con tay con đai chỗ tôi quên của thế nhưng tôi dọn mà
เปิ้ลบ่นเปิ้ลตีนเอ้ยโคซาเกจุกจมเสียให้โคซาบ้องเอาแต่เปิ้ลบ่นไปตีนนาบ้านยกโกนเติ้ลดาเลงหรือมวยกบ้านจุกจมเสียตามที่กวาดใบมาคือเติ้ลดาวเมียนมวยตะปนเคลียเกียจจุกกวาดนั้นบ้านบ่นดำมาไผนอเทียงไง เบียร์เนี่ยเราแปรมาสักนั่งสมดังอยู่ร่องไกรสมเด็จตาก่อนเมื่อคืนตกบ้าบ้าผัวเยอะห้องลูกนี้สุขาโปร่งเตียงสะการีรบกวนบุญเนี่ยเสียงติดนุบานจบคุ้มจิตมีชนะหมกหอยระหดหมกหลอดปีนี้สถานภาพครูซาระบบสกรรมจุนสถิตมนุษย์เตียงพรำสัตว์แต่บางหานปีกาชื่อจับการลุกมา ในปีได้มีการเจ้าประกันมุ่ยได้ปลุกกวาดกฐาอายุติดทอนุมันท่าใจเนี่ยใส่ไม้เนี่ยกันนาเพียรจีระบอลุกนี้สุขานุตีโกนเนี่ยใส่ลำมันดีเพียรจีระบอลุกยีสกสานลุกในวงดาพร้อมเตียงเพียรจีระบอลุกนี้จารยาเนื้อแต่ตัวตุ้ยสมอัตลักษณ์ดอเลนสวามัยมาได้ดอกปุกี ลูกๆเสรีในนิกายการวิธีสำหรับเรื่องนี้บานเชียนดอลที่บรรจบหายขยมสมอคุณในแผ่นกระดาษเพียบระบอลูกเนี้ยในโครงการตามดันสดาวิชุบรังออนเตอร์จีเอฟอีออกคุณวิสาได้บังคับโครงบัญชีภายในประเจกเตเป็นขยมบาทสุนเมษาพร้อมแจ้งสักการะในโครงวิชุต่างอ๋อสมอคุณนั่งสมจุบเรียบเรีย